ថ្មីទៀតហើយបតអាយុអូខេមានអ្នកសួររកអ្នកនិពន្ធទំនុកច្រៀងភាសាអង់គ្លេសហើយប្រុសបកមិនចេញដល់តែដឹងសោចតែម្ដង បតអាយុអូខេរបស់ផលិតកម្មកាឡាក់ស៊ីណាវ៉ាត្រាបានបង្ហោះលើ Channel YouTube ថ្មីមួយរបស់ខ្លួនដែលមានឈ្មោះថា CAM Pop កាឡាក់ស៊ីណាវ៉ាត្រា នៅម៉ោងប្រាំពីរព្រឹកថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2021នេះតាមការសង្កេតមើលត្រឹមតែមួយថ្ងៃតែប៉ុណ្ណោះមានអ្នកចូលទស្សនាច្រើនលើសលប់រហូតដល់ជាង5លានដងបទ ព្រមទាំងមានការយកចិត្តទុកដាក់ជាខ្លាំងពីថ្នាក់ដឹកនាំផលិតកម្មដើម្បីបំពេញតម្រូវការអ្នកគាំទ្រយ៉ាងណាក៏មានអ្នកមិនពេញចិត្តផងដែរចំពោះខ្លឹមសារពាក្យពេចន៍ដូចជាពាក្យទាំងនេះ You're more like a river មានន័យថាមាត់អ្នកឯងហូរដូចទន្លេ You big liver មានន័យថាអ្នកឯងថ្លើមធំនោះធំ You have to keep your mouth to eat chicken មានន័យថាຕົកមាត់ស៊ីមាន់រហូតដល់មានភេកអប់រំគំនិតមួយដែលមានឈ្មោះថា Re-idea បានលើកឡើងសួរតែម្ដងថាសុំសួរបន្តិចឃ្លានេះនរណាជាអ្នកនិពន្ធទោះឪបណ្ឌិតអក្សរសាស្ត្រអង់គ្លេសមកពី Oxford ក៏មិនយល់ដែរបែប Google Translate គ្រាន់តែឆ្ងល់អ្នកនិពន្ធមានកូនរៀនអង់គ្លេសឬអត់បើមិនច្បាស់គួរឲ្យកូនពិនិត្យសិនចាំសរសេរក៏មិនអីដែរ ហើយអ្នកច្រៀងក៏មិនយល់ទៀតអាយុក្មេងអញ្ចឹងឆ្លៀតរៀនអង់គ្លេស part time ខ្លះទៅតាន់ខ្លួននៅក្មេងមើលខាងក្រោមការរៀបរាប់គឺលោកហេងឡុងប្រធានសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមដែលជាអ្នកបញ្ចេញស្នាដៃសរសេរទំនុកច្រៀងនេះចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ